ខបស្រីរីរីហើយមេមេហើយសូមសួស្តីអ្នកនាងបាទសួស្តីប្រិមិត្តពុកម៉ែបងប្អូនហើយខេបាយបាយជួបគ្នានៅវីដេអូក្រោយផងដែរបាទសម្រាប់ប្រិមិត្តពុកម៉ែបងប្អូនមែនតែងតែតាមដានជាមួយនឹងវីដេអូរបស់ខ្ញុំហើយនេះចាំមើលឲ្យមើលនេះខ្ញុំនិយាយគឺកបស្រីរីរីហើយមេមេហើយកុំភ្លេចជួយជាសាប់ស្ក្រាយប៊ើដាក់រូបកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីៗអូខេយើងសូមឲ្យមេមេមើលជាមួយនឹងប្រាក់ទៅរបស់យើងមួយសិនអរគុណដែ